ពលត្រសក់ស្រូវជាង200នាក់ស្លាប់4នាក់នៅក្នុងក្រុងស្រីសុភ័ណ្ឌសង្ស័យមកពីថ្នាំសម្លាប់សត្វល្អិតសហការឧបត្ថម្ភដោយបរិយ LV ធានាគុណភាពខ្ពស់ស្តង់ដារនិងតម្លៃដើម្បីសុភមង្គលគ្រួសារអ្នកហាងលក់ម៉ូតូហ៊ុនសុកហេងមានសេវាកម្មបងរំលោះម៉ូតូគ្រប់ប្រភេទគ្មានប្រកកទំនុកចិត្តមាននៅទីនេះករណីពលត្រសក់ស្រូវនិងបន្លែធ្វើម្ហូបអាហារនៅក្នុងមណ្ឌលជីវថ្មីភ្នំបាក់ស្ថិតនៅក្នុងភូមិភ្នំបាក់សង្កាត់ទឹកខ្លាក្រុងស្រីសុភ័ណ្ឌខេត្តបន្ទាយមានជ័យបើគិតមកដល់ពេលនេះមានយុវជនចំនួន4នាក់ហើយបានស្លាប់និងជាង200នាក់ទៀតកំពុងជួយសង្គ្រោះតាមមន្ត្រីជំនាញបានអះអាងថាករណីពលនោះអាចផ្ដើមមកពីពលត្រសក់និងបន្លែធ្វើម្ហូបអាហារដែលអ្នកជំនាញអះអាងថាមានជាប់ថ្នាំសម្លាប់សត្វល្អិតនៅពេលបរិភោគទៅធ្វើឲ្យមានការរាករូសក្អួតចង្អោរពលសន្លប់ជាបន្តបន្ទាប់ហើយបច្ចុប្បន្នអ្នកពលមួយចំនួនបានធូរស្រាលជាបណ្ដាបណ្ដាហើយសូមជម្រាបថាហេតុការណ៍ពលត្រសក់នេះបានកើតឡើងតាំងពីវេលាម៉ោង11យប់ថ្ងៃទី1ខែធ្នូឆ្នាំ2019នៅមណ្ឌលជីវថ្មីភ្នំបាក់ដែលស្ថិតនៅក្នុងភូមិភ្នំបាក់សង្កាត់ទឹកខ្លាក្រុងស្រីសុភ័ណ្ឌខេត្តបន្ទាយមានជ័យយោងតាមសម្ដីរបស់ប្រធានមណ្ឌលជីវថ្មីភ្នំបាក់បានឲ្យដឹងថាយុវជនប្រមាណជាង200នាក់ក្នុងចំណោម826នាក់យោងតាមសម្ដីរបស់ប្រធានមណ្ឌលជីវថ្មីភ្នំបាក់បានឲ្យដឹងថាយុវជនប្រមាណជាង200នាក់ក្នុងចំណោម826នាក់ដែលកំពុងអប់រំបន្សាបសារធាតុញៀនបាននឹងកំពុងបញ្ជូនជាបន្តបន្ទាប់ទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកមិត្តភាពកម្ពុជាជប៉ុនមង្គលបុរីបន្ទាប់ពីសង្ស័យថាបានពុលបន្លែត្រសក់ស្រូវអ្នករងគ្រោះពីការពុលត្រសក់ស្រូវបានកើនឡើងដល់211នាក់ហើយខណៈអ្នកស្លាប់បានកើនឡើងដល់ទៅ4នាក់ក្រុមគ្រូពេទ្យនៅតែបន្តដុតដៃដុតជើងក្នុងការតាមដានព្យាបាលមិនប្រហែសខ្លាចមានគ្រោះថ្នាក់កើតឡើងជាបន្តទៀតលោកអ្នកចូលទៅកាន់ Play Store រួចទាញយក PIN ឥឡូវនេះលោកអ្នកនឹងទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃ PIN ព័ត៌មាននៅលើកណ្ដាប់ដៃលោកអ្នក